A53 ជាស្មាតហ្វូនធន់មធ្យមមួយដែលមានតម្លៃប្រមាណ $59 ដែលអ្នកអាចរកទិញបាននៅតាមបណ្ដាហាងលក់ទូរស័ព្ទនានាដែលនៅជិតលោកអ្នក